ឡើងកើតទឹកកាត់អីណាកាត់បោះមកដល់ជ័យក្អែលទៅមកបិលអូមិនកាត់បោះហ្នឹងមកលើតាំងទីទីទេឡាមួយគេក៏មកអស់គេគូកាអូអានេះក្អែលវាចឹងឯងមានអាទូទៀតវាខែបុកមកលីក្អែលវាចឹងដល់ដល់មកច្រើនបាយមើលទៅមកវិញហើយមកហើយក៏ទៅមកឡាដាក់ពុកពីរកណ្ដុងមើលនេះសំណាក់ដល់មកពីរកណ្ដុងហ្នឹងអត់ទេតោះទេ